សូមជឿនរឿងល្បិចមេភាកទី3នឹងប្រឹងអត់ដង្ហើមពេលប៉ះដីសែតទៅស្ដាយខ្លាំងយ៉ាងណាក៏ដោយនៃមិនចង់ជឿទេថាត្រឹមឃើញមកបរោះម្នាក់នេះម្ដងវាធ្វើឲ្យនាងលោករូបភាពរបស់ Matteo Notter ដែលដោះស្នំក្នុងខួរក្បាលអររយៈពេល75ឆ្នាំបានយ៉ាងងាយមិនចង់ជឿទេឬការពិតទៅនាងមិនបានស្រឡាញ់ Matteo Notter ឬអើងឬខ្លាចខ្ញុំអឺនាងកៀងតែចេះនិយាយមិនចាញ់ចង់ប្រាប់ខ្លាំងណាស់ថាអាពាកថារើអើងគ្មានស្រីណាអាចគិតចំពោះគេបន្តែតែអាពាកថាខ្លាចវាអាចមានគិតខ្លះដែរប្រមើលទៅគេដូចជាមនុស្សឈាមត្រជាក់ខូខើប្រេកផ្សៃនិងមានភាពគ្រោះថ្នាក់ដែលលែននៅក្នុងកែវភ្នែកពមាសមួយគុណនោះឆ្លៃមកបរិសង្ហាខាត់ចូលមកកាន់តែចិត្តចិត្តដល់ថ្នាក់សង្កេតឃើញពុកមាត់ពុកចង្កាដែលឡើងក្រាស់តាមថ្ពាល់ត្រង់ស្គៀមបានយ៉ាងច្បាស់នៅហើយដែលធ្វើឲ្យគេមើលទៅប្រៃផ្សៃថ្វីដងខ្ញុំមិនបានខ្លាចតែតែចង្ងាខ្លួនចាញ់តែជើងបែរជើងមិនព្រមធ្វើតាមបញ្ជាសោះហើយតើបត្រូវឆោងើយមុខមើលគេនៅក្នុងកំលៀតដកដង្ហើមដាក់គ្នាបែបនេះបាញ់ចឹងទៅទីនៅជាមួយខ្ញុំមួយពេលទៅខូក្បាលក៏បញ្ជាឲ្យរលាស់ដៃពេលត្រូវស្រវាចាប់កដៃជាប់និងចង់ចេះប្រតិចឲ្យឈឺប៉ុន្តែមិនអាចធ្វើបានឡើយព្រឺត្រឹមកែឈ្ងោកមុខលំអដោយស្នាមញញឹមតិចតិចមករកខួរក្បាលក៏កៀងចប់ធ្វើការមួយរំពេចអូខេចាអូខេឆ្លៃហាក់ដូចមកមើលខណៈនោះក៏ឈរស្ងៀមឲ្យបរោះតើបតែជប់មុខគ្នាអង្អែលថ្ពាល់លេងប៉ុន្តែពេលភ្ញាក់ស្មារតីក៏ប្រញាប់បែកក្នុងដាក់តែការធ្វើបែបនោះវាធ្វើឲ្យវ៉ែនតាធំរបូតពីខ្ទង់ច្រមុះធ្លាក់ទៅនៅលើដៃឲ្យសម្រោះដែលលាក់បាំងនៅក្នុងវ៉ែនតាធំធំនោះនៅកណ្ដាលវាលកែវភ្នែកពមីចាំពន្លឺកាន់តែកាច់ភ្លាមពេលឃើញមកគ្រាវស្អាតសាច់សដូចពងមាន់បកនៅក្រំពន្លឺព្រះអាទិត្យដ៏កក់ក្ដៅមានស្រមោលមេឈើបញ្ចាំងមកចំធ្វើឲ្យមនុស្សស្រីដែលគេធ្លាប់តែមើលឃើញថាទាំងមិនស្អាតមហាស្រ័យនិងគួយធញត្រនមានឋានៈជាស្រីស្នាយរបស់ Matteo Notter ខ្លៃជាទេពធីតាក្នុងមួយប៉ប្រិចភ្នែកកែភ្នែកពណ៌ខ្មៅក្រឹបដែលលំពតដែលរំភ្នែកងវែងពណ៌ដូចគ្នាមានពន្លឺស្រទន់ធ្វើឲ្យគេចង់ប្រើជើងចន់វ៉ែនតាធំធំនៅឲ្យបែកខ្ទេចដើម្បីកុំឲ្យវាបាត់បង់សម្រស់របស់នាងបានទៀតអត្រីអណូវេសន្តីដែលមិនធ្លាប់ស្រលាញ់កាំងនិងសម្រស់របស់មនុស្សស្រីម្ដងណាឡើយតាំងពីកើតមកបែរជាមកក្នុងភពញាប់ញ័រដល់ថ្នាក់លងក្នុងសម្រស់របស់ស្រីស្នាយរបស់សត្រូវតែមើលចោះមើលតម្រងមុខរបស់នាងវេសាសំល្អឥតខ្ចោះច
្រមោះស្រួយនោះក៏ស្អាតទៀតអ្វីដែលតាក់ទែងខ្សែភ្នែករបស់កេងខ្លាំងជាងកេងនោះគឺជាមិនផុតពីបបោមាត់ក្រពើមពណ៌ក្រហមស្រស់ដែលកំពុងបង្ហើបនៅតែឲ្យគេចង់តែថើបចិញ្ចក់ញុយញីច្រែកអណ្ដាតចូលទៅដូដងយករូបផ្អែមល្ហែមឥឡូវនេះមែនតែនហើយនេះនឹងមានដឹងខ្លួនតែថាកាយវិការដូចក្តានខេញខ្លាបែបនេះកំពុងតែធ្វើឲ្យមនុស្សប្រោងចិត្តថ្មដែលមិនធ្លាប់លង់ក្នុងសម្រស់ស្រីញាប់ញ័រចិត្តខ្យល់ត្រជាក់បោះត្រសៀតត្រសៀនាំយកក្លិនក្រអូបប្រហើរដែលគេមិនអាចសន្និដ្ឋានបានទេថាវាជាក្លិនផ្កាប្រភេទអ្វីចូលមកក្នុងច្រមុះវាក្រអូបនឹងធ្វើឲ្យឆ្លូវងវែងណាស់វាខុសពីក្លិនទឹកអបម៉ាល្បីដែលស្រីស្រីនៅលើក្រែរបស់គេដែលងើចំនួនទឹកងប់ហើយមានអារម្មណ៍ថាអាអូនតូចកំពុងជួបបញ្ហាធំហើយវាកំពុងកញ្ជ្រោលដោយមិនអាណិតបងធំសោះហើយតាំងពីកើតពូម៉ៃមកមិនធ្លាប់មានមនុស្សស្រីណាអាចដុតតម្រូវការរបស់គេបានសាហាវយ៉ាងនេះទេតែមនុស្សស្រីនៅចំពោះមុខមនុស្សស្រីដែលមានឈ្មោះថាជាស្រីស្នេហ៍របស់មហាសត្រូវបែរជាអាចធ្វើឲ្យគេរំភើបញាប់ញ័រនិងលងនាងខ្លាំងយ៉ាងនេះជាពិសេសពេលបានឃើញនាងមានរឹកពេភ័យខ្លាចខ្លាំងមើលទៅដោយកូនក្មេងមិនដឹងអីបែបនេះទៀតធ្វើឲ្យអារម្មណ៍របស់គេត្រូវការកាន់តែខ្លាំងយប់នេះអូមិនបានទេវាលឿនបាច់ហើយនាងអាចខ្លាចកាន់តែខ្លាំងតែអាចថ្ងៃស្អែកឬខានស្អែកគេត្រូវទៅនាងឡើងក្រែឲ្យបានហើយរឿងលើក្រែក្តៅកកកមនុស្សស្រីដែលធ្លាប់គិតថាគួរឲ្យធន់ត្រន់ម្នាក់នេះនឹងធ្វើឲ្យគេត្រូវត្រអាលបានជាមិនខានដែលសំខាន់អាចធ្វើឲ្យម៉ាត់ទេអូននៅធើកួតឈាមបាននៅមានន័យថាព្រួយមួយក្របបាញ់បានចាប់ដល់ទៅពីរអត្រីអណោសោយរីករាយនៅក្នុងចិត្តនិងសម្លឹងមើលមកនាងម្ដងទៀតបន្តទៅត្រួតពិនិត្យមើលតាំងពីក្បាលដល់ចុងជើងរួចរាល់ហើយខ្ញុំថាអ្នកនាងមិនសមនឹងវ៉ែនតាសមធំធំនោះទេស្នាមញញឹមស្រទន់តែបង្កប់ដោយភាពខុសខើរបស់បរិយនៅចម្ពោះមុខធ្វើឲ្យនាងភ្ញាក់ស្មារតីហើយប្រញាប់អើនខ្លួនទៅរើសវ៉ែនតារបស់ខ្លួនដោយភាពឆ្លេះឆ្លាតែខណៈនោះបរិយសង្ហាញញញឹមកំណាចហើយដាក់អង្គុយនៅលើកែងស្បែកជើងរបស់ខ្លួននឹងមានចេតនាអើនទៅចិត្តឲ្យបបោមាត់ប៉ះគ្នាចៃដន្យប្រកបណាស់ថាអ្នកដែលរកវ៉ែនតាមិនទាន់ឃើញតែជាភ្នាក់ក្រញ៉ាំងប្រញាប់ថយចេញឲ្យឆ្ងាយដែលធ្វើឲ្យដូចផ្ងាក្រោយទៅដេកលើស្មៅដោយមានមនុស្សមេធំដែលមិនគិតថានឹងបញ្ឈប់ត្រឹមប៉ះពាល់បបោមាត់ធ្វើជាដូចទៅត្រូវទៅលើឲ្យបបោមាត់សង្កត់គ្នាកាន់តែខ្លាំងយូមីប្រងាមមកចាញ់តែវាក៏លាញ់តន់ទៅហើយប្រត្រូវកែសង្កត់បបោមាត់មកញុយញីតាច់តាច់វាធ្វើឲ្យអារម្មណ៍ក្រមុំភ្លើតភ្លើនតាមដោយមិនដឹងខ្លួនប៉ែមណាស់កំឡោះប្រេសិលនិយាយរអ៊ូរងើនៅដើមកងដោយអារម្មណ៍ឆ្លូវវងវែង
ដោយមិនព្រមឈប់ដូរដងយកគ្រោផ្អែមល្ហែមពីបបោមាត់ក្រមុំមែនតែបន្ថែមកម្រិតខ្លាំងទៅខ្លាំងទៅជារឿយៗហើយមិនយូរប៉ុន្មានក៏ឡើងក្តៅព្រមទាំងទៀមទីឲ្យនាងផ្លើតផ្លើនតាមនិងតបស្នងអ្នកកំឡោះក្រវេចង់អណ្ដាតទៅលើបបោមាត់ក្រពុំថ្នមថ្នមបន្ទាប់មកក៏បើកចិញ្ចូខ្លាំងខ្លាំងដោយកំសួលអារម្មណ៍ខណៈនោះបាត់ដៃធំក្រាស់ក៏ស្ទាបច្របាច់សັບសាច់នៃបើសើនសាធរណៈជាក្រេដិចខ្នាតយ៉ាវិញនិងដឹងតែគ្មានថ្ងៃរួចពេកកណ្ដាប់ដៃរបស់កែនៅតែតែមិនឲ្យគិតបែបហ្នឹងមិនដាច់បានមើលចុះត្រឹមថាប៉ុណ្ណឹងបានថើបតែបន្តិចសោះកែតានតឹងស្ទើរស្លាប់នឹងត្រូវកានាងស្ទើរឆ្កួតអាអូនតូចរិចមៀតចង់ចេញមកបំបាក់មកបងធំទៅហើយចង់លេបត្របាក់ឲ្យបាត់ចង់នៅត្រង់នេះណាស់អត្រីអណោកត់ដោយចិត្តខ្នក់ខ្នាញ់តែក៏នៅខំមត់សង្កត់ចិត្តប្រំងើបចាញ់ពេលរាងកាយដែលតន់ល្អៀចនៅលើស្មៅនឹងដកដង្ហើមចូលជ្រៅជ្រៅម្ដងហើយម្ដងទៀតបន្តមកក៏ខិតចាញ់ឲ្យឆ្ងាយពេលក្លិនក្រអូបប្រហើរតម្រំតែគ្រប់ក្រងអារម្មណ៍ត្រេកកំបានឲ្យខ្ញុំសំទោសអ្នកនាងធ្វើខ្ញុំគ្រប់ក្រងខ្លួនអញមិនបានអ្នកដែលធ្វើឲ្យបរោះសង្ហាគ្រប់ក្រងខ្លួនអញមិនបានស្ទើរងើបឈរដោយអារម្មណ៍ខ្មាស់អៀននៃនាងឈួតថៃឬអីបានចេះប្រមឹកដេកសន្ធឹងឲ្យមនុស្សប្រោដែលមិនស្គាល់សំបីឈ្មោះថើបថ្នាក់មាត់ថៃអូដែលទាំងលួចសរសើរទាំងលួចចោចចិត្តនៅមិនធ្លាប់ធ្វើបែបនេះផងឬនាងលងស្នេហ៍បរោះផ្លាច់មុខម្នាក់នេះទៅហើយយូមីកត់ដោយចិត្តភ្ញាក់ផ្អើលខណៈបំរុងបែកខ្នងកែចាញ់ពីត្រង់នេះតែត្រូវគេស្រវាចាប់ដៃជាប់ឲ្យខ្ញុំសំទោសអ្នកនឹងចង់ទេចង់តបខ្ញុំកញ្ជើញគេផ្អៀងថ្ពាល់ឲ្យតែនាងមិនហ៊ានតែតែងសំអងវោឡាញ់ខ្ញុំទៅនាងក្រមុំអង្វរកតែគេមិនព្រមធ្វើតាមអត្រីអណើដឹងច្បាស់បើប្រើអំណាចនៅពេលនេះនាងដឹងតែភ័យខ្លាចដែលវាអាចធ្វើឲ្យផែនការសងសឹករបស់គេតែជាបរាជ័យដូចនេះហើយតើត្រូវធ្វើខ្លួនជាសុភមបរោះឲ្យនាងស្លាប់ចិត្តសំទោសឲ្យខ្ញុំលុតចង្កងសំទោសក៏បានដែរពេលឃើញគេប្រងលុតចង្កងនៅចំពោះមុខមែនចិត្តមួយនេះក៏ទៅចិត្តល្អៀតការបើទៅនាងមិនបានខឹងគេតែតែខឹងខ្លួនឯងដែលធ្វើខ្លួនជាស្រីចិត្តងាយព្រមឲ្យគេថើបែបនេះកំឯងកំធ្វើបែបនេះខ្ញុំមិនបានខឹងលោកតែងគ្រាន់តែមានអារម្មណ៍មិនល្អប៉ុណ្ណោះបើមិនខឹងអញ្ចឹងកំកិច្ចពីខ្ញុំនាងបានសន្យាហើយថាទៅដីនៅជាមួយខ្ញុំយប់នេះស្នាមញញឹមស្រស់និងកាយវិការកក់ក្ដៅដែលមិនដឹងថាវាជាបត្តបត្តរីចាញ់ពេកទឹកចិត្តបរិបត្ត
ក៏ធ្វើឲ្យនាងមិនអាចតតាំងគេបានម្ដងទៀតហើយខ្ញុំតើបតែនឹកឃើញថាមានធរៈសំខាន់ឲ្យខ្ញុំសុំទៅផងមិនចង់ទៅជាមួយគេប្រុសខ្លាចថាអាចនឹងមានរឿងគួយខ្មាស់បែបនេះកើតឡើងទៀតហើយក៏មិនខ្លាចគេដែរតែខ្លាចចិត្តខ្លួនឯងជាងប្រុសដឹងច្បាស់ថាមិនអាចតតាំងនឹងអំណាចអាប់កំបាំងរបស់គេបានឡើយខ្ញុំប្រហែលមិនល្អដែលធ្វើឲ្យអ្នកនាងຕົកចិត្តមិនបានទៀតមែនទេសំឡេងរបស់គេមញញមមែនតែនធ្វើឲ្យនាងដកដង្ហើមធំតន់ចិត្តឲ្យតលតៃបានក៏បានតែកំយប់ជ្រៅពេកប្រុសខ្ញុំប្រញាប់ត្រឡប់មកផ្ទះវិញអ្នកផ្ទះរបស់អ្នកនាងអាចបារម្ភមែនទេអត្រីអណូមានចេតនានិយាយដល់សត្រូវចំនួនដែលយល់ថានាងជាស្រីលួចលាក់ដែលនាងក៏កាត់ន័យមិនត្រូវយល់ថាគេមានន័យដល់គ្រួសាររបស់នាងខ្ញុំគ្មានគ្រួសារតែងខ្ញុំកំព្រាខ្ញុំមានន័យដល់កូនស្នេហ៍នាងក្រមុំងើបភ្នែកទៅប្រសពជាមួយនឹងកែវភ្នែកពណ៌មាសដោយអាការៈងឿងឆ្ងល់បន្ទាប់មកក៏ក្រវិក្បាលប្រំតាំងញញឹមដាក់ដែលស្នាមញញឹមនោះស្រស់ស្រាយមិនខុសពីពន្លឺព្រះអាទិត្យក្នុងរដូវស្លឹកឈើលន់នោះដែលវាមានអធិពលចំពោះអត្រានៃការលោតរបស់បៃដងជាខ្លាំងអុយមានអារម្មណ៍ដូចធ្លាក់ក្នុងអន្លង់ស្នៃអញ្ចឹងមែនឬគ្មានផ្លូវទៅការលងស្នៃការឆ្លុះវង្វេងគ្មាននៅក្នុងប្រព័ន្ធខួរក្បាលរបស់បរិឈាមត្រជាក់ដែលឈ្មោះថាអត្រីអណូវិសន្តិជាដាច់ខាតនឹងក្រន្តែជារបស់ថ្មីប្លែកទៅមានអារម្មណ៍ចង់សាចង់ភ្លក់តែប៉ុណ្ណោះមិនបាច់ឆ្លៃតែងខ្ញុំក្រន់តែសួរលេងលេងពេលឃើញក្រមុំកូរ៉េធ្វើមាត់មកមហោបទៅនិយាយកាត់តើឲ្យរងចាំចម្លើយធ្វើអីទៀតទាំងដែលដឹងច្បាស់ហើយថានាងជាស្រីលួចលាក់របស់នៅណាយូមីញញឹមពព្រៃម្ដងទៀតដោយអារម្មណ៍ធូរទ្រង់ព្រមមិនដឹងថាហេតុអ្វីទើបយកចិត្តទុកដាក់ចំពោះបរោះម្នាក់នេះម្ល៉េះអើលោកឈ្មោះអីអូខ្ញុំនេះយ៉ាប់មែនតែននិយាយគ្នាយូរហើយភ្លេចណែនាំខ្លួនកំឡោះសង្ហាធ្វើជាដឹងកំហុសប្រំប្រាប់ឈ្មោះតែមិនប្រាប់នាមត្រកូលព្រោះបើបានលឺហើយនឹងច្បាស់ជាដឹងថាគេជាណានានឹងមានតំណែងតំណងមិនល្អយ៉ាងណាជាមួយចវាញ់គប់ដំណែងប្តីលួចលាក់របស់នាងខ្ញុំអត្រីអណូជាជនជាតិប្រេស៊ីលចុះអ្នកនាងខ្ញុំយូមីងទូងឹងឆ្ងល់ដែលគេមិនប្រាប់នាមត្រកូលឲ្យហៅតែមិនសួរនាំដេញដោល
ប្រកាសថាប្រហែលមិនជួបគ្នាទៀតតែបន្តទៅចប់អាហារល្ងាចនេះជាលេខារបស់ម៉ាថេអូនៅធ្វើមែនទេហេតុអីលោកដឹងលោកជាអ្នកណានាងស្រែកសួរដោយវាជ្រឹងធំលំដាប់ជាតិតែបរិបប្រេសិលក៏មិនប្រាំឆ្លើយល្ងាចនេះអ្នកនាងមកដងចាំខ្ញុំនៅទីនេះខ្ញុំមកយកអើសំឡេងដែលបន្លឺឡើងបានតែប៉ុណ្ណឹងព្រឹត្រូវបរិមេតធំអត់មកបាត់មាត់ដោយមាត់របស់គេសង្ឃឹមថាអ្នកនាងនឹងមិនកិច្ចវេះបាយបាយនិយាយហើយគេក៏បែកខ្លួនដើរចេញទៅតល់តែបាត់ពីភ្នែកຕົកឲ្យនាងឈរនៅត្រង់នោះហាក់ដូចមនីកាំងកាត់ថាវិញមិនមែនជារឿងប៉ັດកាត់ថាខ្លួនឯងកំពុងយកសពឬអត់យូមីទាំងក្តិចសាច់ខ្លួនឯងទាំងព្រិចភ្នែកញាប់ជាច្រិនដងហើយអ្វីដែលឃើញវាបញ្ជាក់ថានាងមិនបានយកសពក្របយ៉ាងជាការប៉ັດនាងបានជប់អត្រីអណោកំឡោះអត់កំបាំងចិនជាតិប្រេសីប៉ັດប្រកាសមែនអូបៃដងនៅតែលត់ញាប់ហេតុអញមានអារម្មណ៍ញាប់ញ័រខ្លាំងយ៉ាងនេះនិយាយរអ៊ូរអ៊ូម្នាក់ឯងដោយអារម្មណ៍ច្របុកច្របល់មិនយល់ពីខ្លួនឯងតែថាកំពុងកើតអីទាំងដែលធ្លាប់គិតថាប្រហែលមានតែមនុស្សម្នាក់ប៉ុណ្ណោះដែលអាចធ្វើឲ្យបៃដងរបស់នាងលោតញាប់បានតែវាបែរជាខុសពីកាសមែនប្រត្រំប្រសពភ្នែកជាមួយបរិសប្រេសិលក្រៅពីបៃដងលោតញាប់ហើយនៅចិត្តងាយឲ្យគេថើបដល់ទៅពីដងទៀតហេតុអីចិត្តងាយបែបនេះយូមីងប៉ារ៉ាឡុងតែជាក្រហមពេលកាអាម៉ាស់លុយលុកចូលក្នុងបៃដងតែបឈ្ងោកមុខឈ្ងោកមាត់ប្រញាប់ដើរសំដៅផែនហោដែលខ្លួនអាស្រ័យនៅជាបន្តដោយមិនដឹងតែថាមានខ្សែភ្នែកដូចមុខកំបិតមួយគូកំពុងតែតាមមើលសកម្មភាពរបស់នាងគ្រប់ចំហៀនយូមីមិនដឹងខ្លួនឯងកើតអីឲ្យប្រកាសតើបចេះតារសាប្រសល់ខ្វល់ខ្វាយចង់ឲ្យពេលវេលាដែលលឿនជាងនេះមែនតែនឬបើអាចទៅរួចចង់ឲ្យពេលនេះដល់ម៉ោង6ល្ងាចដើម្បីឲ្យនាងបន្តឌីណឺជាមួយអត្រីអណោវីសន្តេកំឡោះប្រេសិលរូបសង្ហាម្ចាស់កែវភ្នែកពមាចែងចាំងមួយកូននោះរឿងល្បិចមេភេទទី3ក៏សូមបញ្ចប់សំរងចាំស្ដាប់ភេទទី4ដែលជាភេទបន្ត